ព្រះមតររតនេកិឈុនបន្តផ្តល់ជូននូវព័ត៌មានសំខាន់ៗបន្តទៀតបានសម្ដេចកិត្តិប្រធានមនុរនីហ៊ុនសែនប្រធានគណៈកម្មាធិការកិច្ចការរដ្ឋកម្ពុជាបានអញ្ជើញប្រគេនទានវស្សានៅវត្តមនីស័វណ្ណដែលជាប្រពៃណីទម្លាប់ក្នុងពិធីបុណ្យចូលវស្សារបស់បងប្អូនប្រជាពលរដ្ឋ ទីបញ្ខំចូលព្រះពុទ្ធសាសនាជាទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាមានរយៈពេល3ខែបានឈានចូលមកដល់ហើយសម្រាប់ឆ្នាំថ្ស្សបញ្ញាស័ព្ទពុទ្ធសករាជ2567នេះដែលចាប់ផ្តើមនៅថ្ងៃ1ខែតុលាដល់ថ្ងៃ15ខែអស្សុ សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាតក្រហមកម្ពុជាបានដឹកនាំក្រុមគ្រួសារនិងលោកចំទៀវជាថ្នាក់ដឹកនាំកាកបាតក្រហមកម្ពុជានិងលោកចំទៀវភរិយាថ្នាក់ដឹកនាំអសេរយជនជាច្រានរូបសេនទៀតអញ្ជើញនាំយកទានវាសា ប្រេងវសាគ្រឿងឧបភោគបរិភោគថេសជ្ជៈនិងបច្ច័យទៅវេប្រកេនសំដេចព្រះពុទ្ធវង្សកតិបណ្ឌិតអំលំហេងសំដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាដែលត្រូវគងចាំព្រះវសាអខាលត្រីមាសក្នុងពុទ្ធសីមាវត្តមូនីសវណ្ណហៅចំពុះក្អែកស្ថិតក្នុងសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញ សម្បត្តិកតិព្រឹទ្ធបណ្ឌិតប៊ុនដានីហ៊ុនសែនបានបូជាទៀនធូបនិងថ្វាយគុណពីដោចម្ពោះព្រះពុទ្ធបដិមាស្នងអង្គព្រះសម្មាសម្ពុទ្ធនៅលើមហាកតជាកិច្ចរំលឹកនិងនឹកគុណបុណ្យព្រះរតនត្រ័យតាមប្រពៃណីព្រះពុទ្ធសាសនាដ៏រុងរឿងនៃយើងនិងបានធ្វើបតមនេសិកាថ្វាយបង្គំព្រះពុទ្ធរូបថ្វាយបង្គំព្រះសង្ឃជាសវៈនិងសមាទីនសិលតាមសខាបទដើម្បីរំលឹកនឹកដល់ព្រះសម្មាសម្ពុទ្ធព្រះ បរមគ្រូនៃយើងដែលព្រះអង្គស្រាស់ដឹងនៅអនុតរៈ សមាសម្ពោធិញាននិងព្រះធរវិណ័យដ៏វិសេសវិសាលបនសតុកឲ្យពុតបរិស័ទគ្រប់ចំនួនគោរពប្រតិបត្តិរហូតដល់ពេលបច្ចុប្បន្នពិសេសនោះការគោរពប្រតិបត្តិក្នុងការប្រ rup នៅពិធីបុណ្យទានផ្សេងៗតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាដូចជាការវេទានព្រះវស្សានិងតយទានប្រគេនព្រះសង្ឃក្នុងរដូវកាលចូលកាន់ព្រះវស្សាពីសំណាក់សម្ដេចកតេព្រឹទ្ធបណ្ឌិតនិងក្រុមគ្រូសាក្នុងពេលនេះគឺជាការចូលរួម ចំណែកយ៉ាងសំខាន់ក្នុងការថែរក្សានិងលើកដំកើងវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យមានការរីកចម្រើននិងគង្វងគ្រប់5000ព្រះពុរសាតាមការកំណត់នៃព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងសម្តេចគតិព្រឹទ្ធបណ្ឌិតនិងក្រុមគ្រូសាព្រមទាំងលោកជំទាវជាពុតបរិស័ទទាំងអស់បានវេទៀនវសាសាគ្រឿងឧបភោគបរិភោគថេសជ្ជៈព្រេងវសាសានិងគ្រឿងបារិក្ខាព្រកើនសម្តេចព្រះពោធិវង្សកតិ បណ្ឌិតអំលឹមហេងសម្តេចព្រះសង្ឃនាយករងទី1នៃព្រះរាជានិចកម្ពុជានិងព្រះធេរៈលោកធេរៈគ្រប់ព្រះអង្គដែលគង់ចាំព្រះពុទ្ធសាអស់កាលត្រេមាសក្នុងពុទ្ធសេមាវត្តមូនីសវណ្ណប្រកបដោយសធាជ្រះថ្លាបំផុតជាមួយគ្នានេះសម្តេចកតេព្រឹទ្ធបណ្ឌិតបានប្រគេនថាវិការដែលបានមកពីសធាជ្រះថ្លារបស់សម្តេចអគ្គមហាសេនាបតីទេចហ៊ុនសែន នាយឧត្តមរដ្ឋមន្ត្រីនិងសម្ដេចកតេព្រះបណ្ឌិតផ្តលរួមជាមួយថាវិការរបស់ឯកឧត្តមលោកជុំទៀវជាប្រធានបរិស័ទចូលរួមចាប់មគ្ផលក្នុងឱកាសនៃបុណ្យចូលព្រះវស្សានេះចំនួន1950ដុល្លារនិង40លៀន30000រៀលប្រកាសសម្ដេចព្រះពោធិវង្សកតេបណ្ឌិតអមលឹមហេងសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជានិចនៃចក្រកម្ពុជាដំកល់ទុកប្រើប្រាស់ក្នុងវិស័យព្រះពុទ្ធសាសនា នឹងបានបកវរណារប្រកេនសំដេចព្រះពោធិវងកតេបណ្ឌិតអមលំហេញឆ្លាក់- 1និងបច្ច័យ3លានរៀលព្រះអង្គគង់អមចំនួន6អង្គក្នុងមួយអង្គមួយអង្គឆ្លាក់- 1និងបច្ច័យ2លានរៀលនិងព្រះអង្គចំនួន230អង្គដែលគង់ចាំព្រះវស្សាក្នុងទីអារាមនេះដែរក្នុងមួយអង្គមួយអង្គបច្ច័យ50000រៀលសូមបញ្ជាក់ថា តាមពុទ្ធបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងបានត្រាស់ថាដោយសាររដូវកាលនេះមានភ្លៀងធ្លាក់ច្របចំព្រះសង្ឃមានការលំបាក់ក្នុងការនិមន្តទៅកាន់ទីឆ្ងាយឆ្ងាយទើបព្រះអង្គទรงពុទ្ធអនុញ្ញាតឲ្យព្រះសង្ឃគ្រប់ព្រះអង្គគង់ចាំព្រះវស្សាក្នុងរយៈពេល3ខែស្មើនឹងមួយត្រីមាសពលគឺចាប់ពីថ្ងៃទី100ខែអាសាឍរហូតដល់ថ្ងៃទី15កើតខែអស្សុជជារៀងរាល់ឆ្នាំ ហើយក្នុងរដូវកាលចូលកាន់ព្រះពុសារនេះព្រះសង្ឃគ្រប់អង្គពុំអាចនិមន្តទៅកាន់ទីឆ្ងាយចូលទីអារាមបានឡើយត្រូវតែគង់សិក្សារៀនសូត្រថ្វាវិនិច្ឆ័យផ្សេងៗរបស់ព្រះសម្មាសម្ពុទ្ធកុសលផលបុណ្យដែលកើតឡើងពីសទ្ធាជ្រះថ្លានៃការប្រគេនទៀនវស្សានៅថ្ងៃនេះសម្តេចព្រះពោធិវងកតេបណ្ឌិតអមលឹមហេងនិងព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តមូនីស័វ័នសូមឧទ្ទិសជូនវិញ្ញាណក្ខន្ធបឧបការីជនក្នុងនោះមានវិញ្ញាណក្ខន្ធមហាអបាសកលិនគ្រី ពធិយនខណ្ឌនៃអកញ្ញាព្រឹទ្ធមហាឧបាសិកាធម្មញានវិវឌ្ឍនាបុនសៀងលី ជាបេដាបង្កើតសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនវិញ្ញាណខណ្ឌអ្នកអកញាមហាភក្តីសបបរិស័កភគីធិបតីហ៊ុននៀងនិងមហាអបាសេកាឌីពកមេដាបេដាបង្កើតសម្ដេចអកញាមហាសេនាបតីឌីចុហ៊ុនសែនព្រមទាំងវិញ្ញាណខណ្ឌយេតកាសាច់សាលុហិតទាំង7សន្តានដែលបានចែកឋានទៅកាន់វរៈលោកខាងមុខសូមបញ្ជាក់ថាថេរៈវេលានៃការចាំវស្សា3ខែនេះជារយៈពេល1មានដំណ ্লাই ណាពិសេសព្រោះជា សញ្ញាដាស់ទឿនស្មារតីបុព្វជិតពុទ្ធសាសនិកឲ្យបង្កើនសេចក្តីព្យាយាមបំពេញគុណធា ទុរៈក្តីវិបស្សនាទុរៈក្តីឲ្យបានខ្លាំងក្លាជាងពេលណានាទាំងអស់រិយអៃអបាសៈអបាសិកាក៏បានមើលឃើញច្បាស់អំពីក្លឹមសារនៃការចាំពូសាយរបស់ភិក្ខុសងផងដែរដូច្នេះហើយបានជាខិតខំឧបធមចតុបច្ច័យផ្សេងផ្សេងចំពោះព្រះសង្ឃយ៉ាងខ្លាំងប្លែកពីធម្មតាដូចជាទានវសាប្រេងស្លាដកគ្រឿងឧបភោគបរិភោគដើម្បីសំដ ائد នៅសមញ្ញចិត្តចូលរួមអបអសាតោរំលែកនៅការលំបាកខ្វះខាតនិងដើម្បី ជាផលានិសំសម្រាប់ខ្លួនឯងផង